សហរដ្ឋអាមេរិកបានបញ្ំពេញឧបករណ៍មិនស្គាល់អត្តសញ្ញាណជាលើកទី3របស់ខ្លួនទៀតហើយនៅពេលនេះដែលគេសង្ស័យថាជាឧបករណ៍របស់មនុស្សនៅក្រៅភព USO តើពិភពលោកអាចផ្ទុះសង្គ្រាមជាមួយក្រុមមនុស្ស USO មែនឬទីសារព័ត៌មានអូវលោកឥណ្ឌាបានចោទសាយឲ្យដឹងទីនៅថ្ងៃទី13កុម្ភៈនេះបានដឹងថាសហរដ្ឋអាមេរិកបានបញ្ំពេញឧបករណ៍មិនតអត្តសញ្ញាណមួយគ្រឿងទៀតហើយ ក្រុមអយសាររដ្ឋអាមេរិករយៈពេល3ថ្ងៃនេះបាញ់តម្លាក់ឧបករណ៍ដែលមិនស្គាល់អត្តសញ្ញាណឬសង្ស័យថាជាអបករណ៍របស់ក្រម USO ជាក្រមមនុស្សក្រៅភពនោះគឺចំនួន3គ្រឿងបុកខោយ៉ាងណាពួក ਮੰ ត្រីសាររដ្ឋអាមេរិកបានអ้างថាវាជាអបករណ៍របស់ USO នេះក្រមមនុស្សក្រៅភពនោះទីគឺมันបានបញ្ជាក់ថាអបករណ៍នោះវាជាប្រភពដើមចេញពីប្រភពណានោះទី ក្រណតៃវាបានហោះមកលើដារកាសរបស់សហរដ្ឋអាមេរិកតែយ៉ាងនេះក្ដីឧបករណ៍ដើមអាមេរិកបាញ់ទម្លាក់លើកទី3នេះគឺបាញ់ក្នុងអំឡុង3ថ្ងៃជាប់ជាប់នេះកាលពីថ្ងៃសុក្រសប្ដាហ៍មកនេះសហរដ្ឋអាមេរិកបាញ់ទម្លាក់ឧបករណ៍ដើមมันស្គាល់អត់សញ្ញាណហើយគេសង្ស័យថាជាឧបករណ៍របស់ USO នោះគឺនៅពេលដែលវាហោះចូលលំហអាកាសរថអាឡាស្ការបស់សហរដ្ឋអាមេរិកត្រូវកងតប អាមេរិកបាញ់ទម្លាក់ដោយប្រើយន្តហោះ S22 មួយថ្ងៃក្រោយមកគឺអបករ Diamond Scal អត្ថសញ្ញានេះក៏ហោះចូលដែនអាកាសរបស់ប្រទេសកាណាដាហើយត្រូវបានកាណាដាពឹងពាក់សាររដ្ឋអាមេរិកឲ្យបាញ់ទម្លាក់ដូចនេះនេះ ឥឡ like ូវនេះសេចក្តីរាយការណ៍របស់ Auk Lok Indian នេះបានបញ្ជាក់ថាឧបករណ៍ Diamond Skull Attasignal ហើយមិនដឹងមកពីប្រភពណាច្បាស់លាស់នោះក្រាន់ទីកេះសង្ស័យថាជាក្រម USO ឬក្រម Alien ជាអ្នកក្រៅភពនោះគេជ្រើសទី3ឲ្យឧបករណ៍នេះដែលត្រូវបានបាញ់ទម្លាក់ដោយយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកឧបករណ៍ Diamond Skull Attasignal ហើយ Auk Lok Indian ស្រង់ប្រភពរបស់អ្នកជំនាញអាមេរិក ដែលគឺគ្រាន់តែគិតដោយសង្ខេបថាវាអាចជាអព្ភកោររបស់ពួក USO គឺវាបានហោះចូលដានាការរបស់សារដ្ឋអាមេរិកនៅបឹងដទົំមួយក្នុងរដ្ឋមីឈ ிக ានការលេចអនដេតនៃអព្ភកោរ Diamond Scallata សញ្ញានោះជាករគឺសង្ស័យថាវិជាក្រុមរបស់មនុស្សក្រៅពួក USO ក៏ដោយក៏ពួក ಮಂತ್ರಿ សនសុខអាមេរិកនៅតែមិនទម្លាយរឿងនេះឲ្យដឹងនោះទីយ៉ាងណាអព្ភកោរប្រភេទនេះ ដូចជាថាហោះជាដើមត្រូវបានកងតបជាងទឹករបស់អាមេរិកថតរូបភាពបានគឺឧបករណ៍របស់អាមេរិកផ្ដាល់ព័រមៀនថាមានជាប្រភពមកពីក្រមរុករកភព USO ដែលវាធ្លាប់ហោះលឺលំហអាកាសរបស់អាមេរិកហើយចុះក្នុងទឹកដីអាមេរិកទៀតផងតែអាមេរិកតាមពុំតននោះទីពេលនោះបានត្រឹមតែថតយករូបភាពរបស់ ថាហោះ USO នោះតែប៉ុណ្ណោះបន្ទຸນជាយ៉ាងនេះក្តីពួកជំនាញអាមេរិកជាផ្លូវការនៅតែមិនបានបង្ខំថាវាពិតជាឧបករណ៍របស់ USO នោះទីគ្រាន់តែដាក់ការសង្ស័យតែប៉ុណ្ណោះហើយក្រុមសេតាវីមៀនផ្លូវការដូចជាលោកចនខេប៊ីអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខរបស់មុនទីប៉ងដាហ្គុន ក៏មិនបានបង្ហើបថាវាពិតជាឧបករណ៍របស់ USO 100%នោះទីនៅពេលនេះសាររដ្ឋអាមេរិកទាំងមូលកំពុងតែសិក្សាថាតើឧបករណ៍នេះវាចេញពីប្រភពណាពិតប្រាកដនោះ មន្ត្រីមន្តីពងដេកូននៃក្រសួងការបរទេសអ៊ុយក្រែនបានត្រឹមតែអាងថាឧបករណ៍នេះក្រំតែការសង្ស័យតែប៉ុណ្ណោះជាក្រុមរបស់ USO ហើយថាអាមេរិកនឹងបន្តស្រាវជ្រាវបន្តទៀតរហូតដល់ដំណាក់កាលចុងក្រោយ។3ថ្ងៃជាប់គ្នាហើយដែលអាមេរិកបានបញ្ចេញឧបករណ៍មិនស្គាល់អត្តសញ្ញាណបាននេះធ្លាក់ចំនួន3គ្រឿងហើយសិតតែមានគោដៅខុសចោលដំណការរបស់អាមេរិកទៀតផង។ការបញ្ចេញទ្រលាក់ឧបករណ៍អត្តសញ្ញាណនេះត្រូវបាន មន្ត្រីអាមេរិកនៅមន្ទីរពងតាកូនអានថាក្រមការបញ្ជីរបស់លោកចូវបៃដិតដាច់ត្រូវតែបាញ់ទម្លាក់ទោះជាអបកណ្ដុគមកពីក្រៅភពឬក៏មកពីខាងណាក្រៅលោកមានត្រូវរំលោភច្បាប់នានារបស់សហរដ្ឋអាមេរិកនោះទីប៉ុន្តែសាព ಾನ್ មានឲ្យលោកឥណ្ឌីនេះដែលស្រង់ប្រពုពលរបស់ប្រព័ន្ធសុខស្រាយអាមេរិក ហើយដឹងថាបើដូចនេះវាជាលើកដំបូងហើយដែលសាររដ្ឋអាមេរិកបាញ់ទម្លាក់ឧបករណ៍ដែលមិនស្គាល់អតសញ្ញានេះវាជាលើកដំបូងបាទរាប់ទៅគឺជាប់4ទូសវ័តមកហើយដែលអាមេរិកមិនបានបាញ់ទម្លាក់ឧបករណ៍របស់ភពណានទាំងអស់រួមទាំងក្រុម USO ផងដែរសាររដ្ឋអាមេរិកទីបំផុតសម្រាប់បាញ់ទម្លាក់អវកដែរមិនស្គាល់អតសញ្ញានោះក្រោយពេលដែរសាររដ្ឋអាមេរិកបានបាញ់ទម្លាក់បាឡុងផោះរបស់ចិនកាលដែរបាឡុងនោះមានមេធធំប៉ុន បានក្រុមនោះត្រូវបានបាញ់ទម្លាក់កាលពីចុងពីសប្តាហ៍មកនេះពលបានហោះចេញពីរដ្ឋអាឡាស្កាហើយហោះកាត់លំហអាកាសចូលប្រទេសកាណាដាទើបវាហោះទៅរដ្ឋសាវកាឡូរ៉ៃណារបស់សាររដ្ឋអាមេរិកទើបលោកជូវ៉ៃឌិនបញ្ជីឲ្យបាញ់ទម្លាក់បាឡុងនោះចិនអាងថាជាបាឡុងរបស់ខ្លួនប៉ុន្តែពមមែតជាបាឡុងស៊ើបការយោធានោះទីក្រន្តែជាបាឡុងស៊ីវិលតែប៉ុណ្ណោះយ៉ាងណាចិន តទុជថាគំទឹកគំទីបឡុងនោះគួរតែត្រូវបញ្ជូនមកឲ្យចិនឬប្រម៉ូទទុកឲ្យចិនចិននឹងបញ្ជូននាវាទឹកដឹកបឡុងនោះត្រឡប់មកវិញតែអាមេរិកបដិសេធថែមទាំងអាមេរិកប្រកាសថាយកបឡុងនោះទៅធ្វើការវិភាគនៅឯមន្ទីរពិសោធន៍ហើយស្រាវជ្រាវរកការពិតឲ្យឃើញជាមួយសិនការិយាល័យស៊ើបអង្កេតសហព័ន្ធสหរដ្ឋអាមេរិក SBI និងក្រមប៉ូលីសរបស់ប្រទេសកាណាដាបានកំពុងតែស៊ើបអង្កេតនិងស្រាវជ្រាវថែមទៀត ថាហើយអ្វីបានជាឧបករណ៍ទាំងនេះមកផ្ទួនទុំទីអំឡុង3ខែជាប់គ្នានេះហោះមកលើលំហអាកាសរបស់អាមេរិកនិងកាណាដាបើតាមសេចក្តីរាយការណ៍របស់ក្រសួងការពិភាក្សាអាមេរិកនោះគឺគេដាក់ឈ្មោះជាបណ្ដ Assassin ដែលគេដាក់ថាឧបករណ៍របស់ USO ជាឧបករណ៍ទី3របស់ក្រុមនេះ ដែលត្រូវបានបាញ់ទម្លាក់នៅលើលំហអាកាសនេះបង្កដល់ធមមួយនៅក្នុងរដ្ឋមីឈ ிக េនសារ៉ាត់អាមេរិកដោយសារ៉ាត់អាមេរិកប្រព្រឹត្តយន្តហោះចម្បាំង S16 បាញ់មីស៊ីលកំទេចឧបករណ៍នេះក្រុមការពិចារណារដ្ឋអាមេរិកបាននិយាយថា USO នេះវាអាចបង្កើតឲ្យមានឧបករណ៍ដូចនេះក៏ថាបានដូចនេះសារ៉ាត់អាមេរិកជឿថាទីអាមេរិកអាចនឹងរកឃើញថាតើឧបករណ៍នេះចេញពីប្រភពអํานาចពត់ប្រកាត់នោះគឺប្រមាណថ្ងៃខាងមុខទៀតនេះសារ៉ាត់អាមេរិកអះអាងថា បើមិនមែនរបស់ USO នោះតើវាជារបស់ប្រទេសណាឧបករណ៍ដែលអាមេរិកបាញ់ទម្លាក់ចំនួន3លេខនេះឲ្យมันអាចកំណត់អត្រាសញ្ញាបាត់ដោយ ក្រាន់តែសង្ស័យថាវិជារបស់ក្រុម USO នោះគឺវាហោះលើកំពស់លំហអាកាសរបស់សាររថអាមេរិកនៅប្រទេសកាណាដាដល់ទៅ40,000 feet ឬ50,000 feet ឯណោះបើតាមទីភ្នាក់ងារសារព័ត៌មាន Reuters នោះវិញ Reuters ដាក់ឈ្មោះថាវិជាអបអករបស់ USO ជាច្រើនបំផុតដែលត្រូវបានអាមេរិកបានចាប់លក្ខជាតិថ្មីម្ដងទៀតនោះកាលពីថ្ងៃអាទិត្យវិជាទ្រង់នៃឧបករណ៍របស់ USO ថាហោះ ដែលធ្លាប់ហោះចូលលំហអាកាសរបស់អាមេរិកជ្រន់លึกមកខ ாய் ហើយចោះចອດភ្លាមភ្លាមមើលរំពេចនៅរថកាលីវ៉ារបស់សាររដ្ឋអាមេរិក ព្រាមនោះវាហោះត្រឡប់ទៅវិញដោយតាមពុំតន uti ត្រឹមតែថតបានរូបភាពតែប៉ុណ្ណោះយ៉ាងនេះក្តីសាព័រមាន Associated Press and of Wing បានធ្វើសេចក្តីរាយការណ៍ថាកងទ័ពអាការអាមេរិកនិងកងទ័ពកាណាដាបានដាក់ការសង្ស័យខ្ពស់បំផុតថាអุปกรณ์ទី3ដែលត្រូវបានបាញ់ទម្លាក់នៅលើលំហអាកាសរដ្ឋមីឈ ிக េននោះនៅលើបឹងដោះធំមួយនៅក្នុងរដ្ឋនេះទំនងជារបស់ USO ហើយឧបករណ៍នេះវាហោះក្នុងកំពស់20 បានពីផ្ន្តែសំណួរកំពុងតាចោតសួររបស់អ្នកជំនាញថាតើអាចកើតមានសង្គ្រាមដរុទីជាមួយពិភពលោកជាមួយនឹងក្រុមមនុស្សក្រៅភពនេះក្រុមអ៊ីលៀនដែលបង្កើត USO ទៅមានអ្នកជំនាញណាអាចព្យាករច្បាស់ថាវានឹងមានសង្គ្រាមជាមួយនឹងភពក្រៅនោះទីគឺគេមិនដឹងថាតើភពក្រៅអាចមានពិតប្រកប100%ឬក៏យ៉ាងណានោះទីតែរឿងនេះស្ថិតនៅក្នុង អតកម្បាំងនៅឡោចទូទីទូជាសាររដ្ឋអាមេរិក3ថ្ងៃជាប់នេះបាញ់ទម្លាក់ឧបករណ៍មិនស្គាល់អត្តសញ្ញាណចំនួន3គ្រឿងមកឲ្យនេះហើយចំក្រោយនេះអាមេរិកកំណត់ភាគរយខ្ពស់បំផុតថាវាជារបស់ USO នៃក្រមអ៊ីលៀននៃភពខាងក្រៅភពនោះចេះស័កអត្តទេសាងសង់ផ្ទះត្រជិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជិកម្មប្រកបដោយស្តង់ដាគុណភាពបច្ចេកទេសសម័យទំនើប សូមតំណែងតំណងតាមលេខ077 27 27 27 095 48កា8និង068 80កា9